លោក Will Smith គឺជាសិល្បករ ផលិតករ អ្នកពោលពាក្យក្នុងចម្រៀង និងជាអ្នកនិពន្ធចម្រៀងម្នាក់ដ៏ល្បីល្បាញក្នុងសហរដ្ឋអាមេរិក។ គិតត្រឹមឆ្នាំ2025ភាពយន្តរបស់លោករកចំណូលបានជាង9.5ពាន់លានដុល្លារនៅទូទាំងពិភពលោក ដែលធ្វើឲ្យគាត់ក្លាយជាតារាដែលរកលុយបានច្រើនបំផុតរបស់ Hollywood។ លោក Will Smith កើតនៅថ្ងៃទី25ខែកញ្ញាឆ្នាំ1968ក្នុងរដ្ឋ Philadelphia សហរដ្ឋអាមេរិក។ លោកត្រូវបានគេចាត់ទុកថាជាកំពូលតារាសម្ដែងដ៏មានទេពកោសល្យមួយរូបក្នុងរឿងបែប Hollywood និងទទួលបានពានរង្វាន់ Golden Globe Award ចំនួន5ពានរង្វាន់ Oscar ចំនួន2និងពានរង្វាន់ Grammy Award ចំនួន4។ ខាងក្រោមនេះជាសម្រងសម្ដីដ៏មានអត្ថន័យរបស់លោកដែលអ្នកគួររៀនសូត្រ1អនុញ្ញាតឲ្យស្នាមញញឹមរបស់អ្នកផ្លាស់ប្ដូរពិភពលោកតែកុំអនុញ្ញាតឲ្យពិភពលោកផ្លាស់ប្ដូរស្នាមញញឹមរបស់អ្នក2មនុស្សឆ្លាតយ៉ាងណាបើឈប់រៀននឹងឈប់រីកចម្រើន3វិធីឆ្ពោះទៅកាន់ភាពជោគជ័យគឺការតាំងចិត្តមុតមម4ប្រសិនបើអ្នកមិនខិតខំប្រឹងប្រែងវាយកអ្វីដែលអ្នកចង់បាននោះទេចូលអ្នកកុំយំសោកស្ដាយពេលអ្នកទទួលបរាជ័យ5កុំចាំបាច់ឲ្យនរណាម្នាក់ប្រាប់ថាអ្នកអាចធ្វើវាបានអ្នកត្រូវមានក្តីសុបិនអ្នកត្រូវការពារវាព្រោះនៅពេលដែលពួកគេធ្វើអ្វីមួយមិនបានពួកគេនឹងប្រាប់អ្នកថាអ្នកក៏មិនអាចធ្វើបានដូចគ្នាដូច្នេះប្រសិនបើអ្នកចង់បានត្រូវតែយកវាឲ្យបាន6ប្រសិនបើអ្នកមិនបានជួយខ្ញុំពេលខ្ញុំកំពុងតស៊ូយ៉ាងលំបាកនោះទេសូមកុំបង្ហាញមុខពេលដែលខ្ញុំជោគជ័យ7កុំដេញតាមមនុស្សតែត្រូវធ្វើជាខ្លួនអ្នកធ្វើរឿងដែលអ្នកចង់ធ្វើហើយប្រឹងប្រែងធ្វើវាឲ្យល្អបំផុតមនុស្សដ៏ពិតប្រាកដនឹងមករកអ្នកក្នុងពេលវេលាដ៏ស័ក្តិសម8ត្រូវរៀនធ្វើចិត្តឲ្យស្ងប់ពេលមានព្យុះ9កុំប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃព្រោះពេលអ្នកយកជីវិតខ្លួនឯងទៅប្រៀបធៀបនឹងអ្នកដទៃនោះអ្នកនឹងបាត់បង់ទំនុកចិត្តលើខ្លួនឯង10បង្កើតជម្រើសសម្រាប់ខ្លួនឯងធ្វើអ្វីដែលអ្នកចង់ធ្វើធ្វើអ្វីដែលអ្នកចង់ក្លាយជានោះបញ្ហានឹងចេញពីផ្លូវរបស់អ្នក។